អង្គជំរាបព្រះការបន្តកិច្ចសម្ដែងការនិតិវិធីសម្ដែងការសម្ដែងការនៅថ្ងៃនេះអង្គជំរាបធ្វើសម្ដែងការបន្តស្ដាប់សក្កិកម្មកាំងកិយយុដូចតឡាជីសម្ដែងការលោកអែមហុយរារីការពីស្ថានភាពវត្តមានអវត្តមានភិក្ខីនិងបុគ្គលនៃអង្គជំរាបក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចសម្ដែងការសម្ដែងការថ្ងៃនេះសូមគោរពលោកធានសម្រាប់សវនាការថ្ងៃនេះកលាមជីក៏សម្គាល់ឃើញថាគ្រប់ភិក្ខីទាំងអស់នៃរឿងក្តីនេះមានវត្តមាន ដោយលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រមសាលសវនាការនេះដោយលោកស្នើសុំលះបង់សិទ្ធមានវត្តមាននៅផ្ទាល់ពីបន្ទប់សវនាការនៅថ្ងៃនេះលិខិតលះបង់សិទ្ធរបស់លោកនួនជាបានប្រកល់ដល់កលាមជីរួចហើយសាក្សីដែលត្រូវមកផ្ដល់សក្កិកម្មនៅថ្ងៃនេះគឺលោកកាំងកិច្ចអ៊ីវហៅឌុចលោកមានវត្តមានរួចហើយនៅក្នុងបន្ទប់សវនាការនេះសូមអរគុណលោកធាន អរគុណលោកអែមហើយជាដំបូងនេះអង្គជំរះសម្រាប់លើសសម្រាប់សូមរបស់ជួយចប់ចោតនួនជាជាមុនថិនអង្គជំរះបានទទួលលិខិតសូមលះបង់សិទ្ធចូលរួមក្នុងសកម្មភាពដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជួយចប់ចោតនួនជាចុះថ្ងៃទី15ខែមិថុនាឆ្នាំ2016ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនឹងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនៅថ្ងៃខាងមុខឲ្
ថ្ងៃទី15ខែមិថុនាឆ្នាំ2026បានកត់កត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនុនជានៅថ្ងៃនេះថាមានអាការៈឈឺចង្កេះវិលមុខពេលអង្គុយយូរនិងបានផ្ដល់អនុសាសន៍សូមឲ្យអង្គរិយអនុញ្ញាតឲ្យលោកនុនជាចូលរួមតាមដានកិច្ចដំណើរការសម្ដនការពីបន្ទប់មួយស្ថិតក្រោមសាលសម្ការនេះ ឯលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន83នៃវិធានផ្ទៃក្នុងអវតកអង្គជំនះអនុញ្ញាតឲ្យជនជាប់ចោតនួនជាចូលរួមតាមដានកិច្ចដំណើរការសម្ដនការពីចម្ងាយពីបន្ទប់មួយស្ថិតនៅពីបន្ទប់ឃុំខ្លួនមួយស្ថិតក្រោមសាលសម្ការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់យើងពេលសម្ដនការពេញមួយថ្ងៃនេះឲ្យបុគ្គលិកផ្នែកសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតនួនជាអាចចូលរួមនៅតាមដានកិច្ចដំណើរ
say. Som jeu ruich krom. Merci, Monsieur le Président. Bonjour, Monsieur le Témoin. Bonjour à tous. Hier, nous nous sommes arrêtés alors que je vous posais des questions concernant KAING. Je voudrais obtenir une clarification de votre part parce que vous avez aussi parlé précédemment d'un cadre qui était le beau-fils de Yang Sari. Et vous avez dit que vous étiez en relation avec ce cadre, qui était un de vos amis, et que vous aviez noté que celui-ci avait été mis en cause dans des avis. Et vous aviez eu l'occasion de rencontrer cette personne, de lui demander s'il avait peur, et vous avez dit que, ultérieurement, vous aviez retiré son nom. Alors, c'est ce que vous avez dit lors de l'audience du 27 mars 2012, c'est le document 1-54.1, après 11h53. Alors, est-ce que vous voyez à quoi je fais référence ? Il s'agit d'une personne qui, dont l'orthographe n'est pas très claire pour moi, s'appelle peut-être Peng ou Pum. Monsieur le témoin, est-ce que vous voyez à qui je fais référence? Est-ce que vous avez des détails à nous fournir concernant cette personne? អរគុណលោកចៅក្រមនាយពីឈ្មោះរបស់កូនប្រសាលោកគ្រូអៀងសេរីនេះជាមិត្តភក្តិរបស់ខ្ញុំចាប់តាំងពីឆ្នាំ1971មកហើយក៏ប្រហែលជាជាប់ខ្សែជាគ្រូសិក្សាឆ្នាំជាមួយនឹងប្រព័ន្ធខ្ញុំផង
ដែលគេហៅថាអ៊ីងសេរីគឺអញ្ចឹងឈ្មោះពិតប្រកបរបស់គាត់ឈ្មោះដើមហុងដល់ក្រោយមកគាត់ចូលធ្វើបដិវត្តគេប្រែឈ្មោះពឿនមិត្តពឿនដូច្នេះខ្ញុំស្គាល់ហើយឈ្មោះហ្នឹងគឺឈ្មោះពឿនមានខ្ញុំសុំឆ្លើយខ្លីប៉ុណ្ណឹងដែរសំណួរដែរលោកចៅក្រុមសង្កត់មិញច្បាស់ជាងគេគឺបញ្ហាហ្នឹងឈ្មោះបកគុំភាសាអ៊ីងសេរីឈ្មោះពឿន Et est-ce que vous vous souvenez si c'est son nom avait été mentionné dans des aveux et si par la suite vous avez retiré le nom des aveux? ខ្ញុំអត់មានសួរប៉ងទេរឿងនេះដាច់ដលៃខ្ញុំរៀបការជូនពនួនដល់ពនួនគាត់ឃើញខ្ញុំរៀបការហ្នឹងបែបភ័យផងធម្មតាទេការឆ្លើយដាក់មនុស្សសំខាន់ត្រូវតែសុំយោបល់ខាងលើដឹកនាំខាងលើដល់គាត់ឃើញខ្ញុំភ័យហ្នឹងទេភ័យហ៎ឃើញឯងខ្មាក់អាខ្មាំងវាឆ្លើយដាក់មិត្តពឿនហ៎មិត្តពឿនមិត្តម៉ាញ់ហ៎ខ្ញុំ ដឹងថាអូខាងលើមិនពេញចិត្តទេមកដល់កន្លែងឲ្យអ្នកសួរចម្លើយគេកុំស្ដាប់ចម្លើយណាដែលតាក់ទងនឹងមិត្តពឿននេះខ្ញុំសូមបញ្ជាក់ឡើងវិញខ្ញុំអត់បានសួរប៉ងទេខ្ញុំសួរពូនួនដូច្នេះក្នុងរយៈកាលនេះជារយៈកាលដែលពួកពូនួនមកគ្រប់គ្រងខ្ញុំហើយមិត្តប៉ងចោះមកហោហាយជាមួយខ្ញុំ Et donc, si vous avez retiré le nom de Pum, c'est parce que Noon vous avez donné l'instruction. ដោយសារតែនួនជាបញ្ជាឲ្យធ្វើអញ្ចឹងមែនទេអរគុណករណីដកឈ្មោះមិត្តពឿននេះມັນឲ្យស្ដាប់ມັນឲ្យពួកអ្នកឆ្លើយនោះມັນឲ្យអ្នកទោះដែលឆ្លើយនោះឆ្លើយដាក់មិត្តពឿនឲ្យកុំឲ្យអ្នកសួរនោះគេសរសេរឈ្មោះមិត្តពឿននោះគឺខ្ញុំធ្វើតាមបញ្ជារបស់ពូនួន Bien. Quel était le rôle de Pun? Parce qu'il semble que vous ayez, il semble qu'il ait joué un rôle relativement important et que vous ayez été en contact avec lui alors que vous étiez à AS21. Quel était le lien entre Pun, AS21 et éventuellement le bureau 870 ou d'autres personnes? អរគុណខ្ញុំតាក់ទងជាមួយមិត្តពឿនក្នុងឋានៈជាមិត្តភក្តិចាស់រកអានគ្នាជឿទុកចិត្តគ្នាអត់មានលាយឡំនឹងការងារទេការងារខ្ញុំរបស់សមភីមួយមិត្តពឿនក៏មិននិយាយដល់ឯចំណែកការងារពេទ្យរបស់មិត្តពឿនឋានៈគាត់អីអីខ្ញុំក៏អត់និយាយដល់ប៉ុន្តែរឿងឯកជនញីមិត្តពឿនស្រឡាញ់មិញពីកាលខ្ញុំដឹង ពេលដែលមិញទៅស្រុកចិនទៅរៀនទៅធ្វើអីមកផ្លេតនោះមិញទុកស៊ីឡូឲ្យពឿនមកខ្ញុំដឹងហើយរឿងខ្ញុំស្នើប្រព័ន្ធខ្ញុំមិនរំនេះក៏ពឿនជួយផាណែណែនាំដែរដូច្នេះតាក់ទងគ្នាជារឿងឯកជនទេសូមលោកចៅក្រុមជ្រាប Et quelle était la fonction occupée par Pum? ពឿននេះគាត់មានមុខងារអ្វីដែរអរគុណពឿននេះកាលពីនៅមុនឆ្នាំ75គាត់ជាប្រធានមន្ទីរពេទ្យមហាជនរបស់ភូមិភាគពិសេសពេទ្យភូមិភាគពិសេសនឹងមាន 2 ទី 1 សម្រាប់ព្យាបាលយុតិជនមួយទៀតសម្រាប់ព្យាបាលមហាជនពេទ្យមហាជននេះ
ມັນປື້ນກົບກອງ ຈໍາໄນກ້ອຍ 17 ເມສາ 1975 ຂ້ອຍດັ່ງຖ້າມັດປື້ນໂດຍກັນກັບປະຈິກະເທດແຕ່ມັນຈະບາດເດຂ້ອຍອັດໄດ້ບານສູລດອລກາງຍີນົງເດມັດພະຄືມັດພະອ້າຍຈໍາໄນກາງຍີເກຖານະເກຂ້ອຍອັດດັ່ງເດ Hier, quand je vous ai posé des questions concernant Pong, vous avez évoqué l'arrestation de cadres, dits cadres Hanoi. Et vous avez parlé d'un dénommé Phum, pas sûr de prononcer correctement, qui avait mis en cause un dénommé Num. Alors, premièrement, est-ce que... est-ce que l'orthographe des noms est correct? De qui parlez-vous? Qui étaient ces personnes? Phum nung, hay phum nung kot chi nea na dae. Okun lok chak gram. Khom okun hay nung samnu ni de su bin chiak rang wing dam bai ka oi kan de chiak ba. Phum ni chi kamapibal mok pi Hanoi. Ong ka chap bin chun te so 21. Nơi phía đại nát thuế chỉ bật thiền, nhóm chỉ ăn bật thiền. Phía nó cần lành khung khăn nhẹ tốt, mình xuống nhẹ tốt. Nơi ạ kiện này dọa cả tháng, bộ lịch triệt. Đại hai chỉ phía xa xa mạnh thả bê gì. Ai chẳng lại phâm đi, xua chẳng lại tới nát cả đói, phâm đến từ xê. Nơi lê cả đà khiền, thả chọn cọ bọt. Xê a để nơi không sai cho mùi cọt nó cứ. Mua sầm bắt hàng nhanh nâng phía xá để phân để phân sổ xề nơi bề nó nát nóm bóng chôn tới khơi ngạc cả đá khiên nông khi ông này dây cứ nơi bề để lục chạc gắn xuống khâm sổ này bướn này sổ bóng bình cà để khi ông khơi một bóng tổng bóng cứ bề nông đó là tại chuộc thơ ca nghe cho mùi nâng bóng sổn xến nhóm tới giờ mùi đá nát có tới giờ mùi khnì bằng sầm tế này gì thà à phấm bị chay đạm mình nhúm à phần vì hái thà mua sầm bắt hàng nhanh tạm bất cả chúng mình nhúm chống phì pro thọ bàn đá tê chia cô cá nẹt ná chay đạm mà nút nơi con chua cả đói cái chua cả đói túc chia cá sầm ngạt tại nát có tới lên nhà tôi xin cả đá kia nè hái nẹt mò bị cả đá khơi tiệt không phải bằng sân thế đã không phải mặt bóng nó lò tê đôi chân ách không như vậy đường ọt nít đâm bấy bình chạy chún lô chào gram nâng ông sao nà cá tha không sọc bóng tầm bóng bì bì nâng khơi một bằng voilà et en ce qui concerne Nhum il est aussi connu sous le nom de Rosnium. Exact. Rohnyam mende. Akun lokja gram. Chmuh pit pakat bah bong nyam ni. Chmuh mul un. Dal chol thơ isra bi jamnon vay parang na. Kot prai chmuh thơ chi mul sumban. Ngoi da kram ma prai chmuh thơ rohnyam. Lui chan eh tamanu tamanea te. Mul un, mul sumban. Rohnyam. Cứ một lúc thì mình đã quật lấy cáp phun phía bị dọp. Est-ce que vous pouvez nous dire quelle est votre définition du cadre Hanoi? Qu'est-ce que c'est qu'un cadre Hanoi? Le cadre Hanoi. Biệt thật cảm ơn bà Hà Nội này, nhóm tam ca sân kết để không thuê ca nơi khang vật lý này, khang nó có bà bọc bạc của mình Campuchia này chấp tăng trang chất sân mùi mốc hình sân kết. Khơi nhóm cảm ơn bà Hà Nội, bà bật cá khó chôn, mịa kia chẳng nè. Đôi chân này nó sau tách nè, cái đó bằng bà mê xa. Nơi bê nông ai để chôn từ nơi sau mà phê mùi tầm bốn cứ chú mốc phâm, phâm này ai để chỗ tới sau mà phê mùi tầm bốn nơi sau tạnh nà
ដូច្នេះមនុស្សដំបូងជាកម្មាភិបាលហាណូយដែលចូលទៅសំភីមួយមានភូមិភូមិនេះឯង Est-ce qu'on appelait cadre de Hanoï toute personne ayant fait partie du Parti communiste indochinois ou toute personne ayant séjourné à Hanoï? ហូជីមីញក៏ដកសង្គមមីញទៅនៅជាមួយកណ្ដាលហើយនឹងយុវជនមក1700នាក់យកទៅអប់រំគ្រប់មុខវិជ្ជានៅឯហ្វង់ហ្វាត់ថាំខាងជើងក្រុងហាណូយទៅទៀតទៅដល់អូលីសញ្ជាតិខ្មែរយកសញ្ជាតិវៀតលាបកុម្មុយនីកម្ពុជាចូលបកពលកវៀតណាម ហើយបានឲ្យទៅរៀនបញ្ចូលទៅក្នុងអង្គភាពទាហានហើយឲ្យទៅរៀនគ្រប់មុខវិជ្ជានៅជាមួយនឹងកងទ័ពវៀតណាមដល់ឆ្នាំ1971ពួកនេះមកវិញមកដល់ប៉ុលពតឲ្យលាសញ្ជាតិពីវៀតមកខ្មែរឲ្យលា ពលកកវៀតណាមកាលនោះមិនតាន់ប្រែមកឈ្មោះបកកុម្មុយនីស្តវៀតណាមទេបកពលកកវៀតណាមមកជាបកកុម្មុយនីស្តកម្ពុជានេះគឺយ៉ាងដូចនេះមក 1700. Et donc ces cadres ont été purgés avant le 17 août 75 et après le 17 août 75. អគុណការបោះសម្អាតបុគ្គលដែលធ្វើខុសក្នុងចំណោមកម្មាភិបាលហាណូយនេះពីអង្កលខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំសូមនិយាយអំពីការដែលខ្ញុំដឹងដោយគេបញ្ជូនកម្មាភិបាលហាណូយមួយចំនួនទៅសមអត់អ្នកមត់ ឈ្មោះប្រៃសុនហៅពតនៅក្នុងកងវិរៈសេនាតូចរបស់បកកុម្មុយនីស្តកម្ពុជាទៅប្រចាំការនៅកោះកុងប្រៃសុនហៅពតនេះគាត់ជាអនុលេខាវិរៈសេនាតូចនោះដោយមានលេខាវិរៈសេនាតូចឈ្មោះអ៊ឺអៀឆយហៅយ៉ានមានជូនទៅដល់សំភៃមួយដល់ក្រោយមកកម្មាភិបាលហាណូយនឹងមានចាប់បញ្ជូន ពីមន្ទីរឆ្លើយសឹកអប់រំឆ្លើយសឹកនោះប៉ុន្តែចុងក្រោយមកចាប់បញ្ជូនទៅមក13មានម្នាក់ដល់ក្រោយមកចាប់បញ្ជូនទៅ3នាក់សួរចម្លើយឲ្យកំតិចដូច្នេះខ្ញុំបានដឹងរឿងរ៉ាវច្រើនដោយសាររឿងពួកនេះឆ្លើយសូមអរគុណសូមបញ្ចប់ប៉ុណ្ណេះ Bien, j'aimerais vous présenter, monsieur le témoin, un document sur un autre sujet, on quitte le cadre, la question des cadres Hanoï. J'aimerais qu'on vous présente le document 23/15/81. Il s'agit des deux premières pages d'un document qui contient les aveux de Duch. Donc, document 23/15/81,
URN en Khmer 00 82 89 95 à 95. Voilà. Ma première question est de poser et de savoir est-ce que d'abord est-ce qu'on pourrait présenter à l'écran la page de couverture de et ma première question est est-ce que vous reconnaissez les écritures qui figurent sur ces documents d'abord l'écriture qui figure sur la première page et ensuite celle sur la deuxième page អរគុណ អក្សរនៅក្នុងទំព័រទី 1 ដែលមានលេខខាងចុង EN ខាងចុង 99 នេះជាអក្សររបស់បងសំសេន ចុះថ្ងៃទី 19 មករា 1977 អក្សរទី 2 នៅក្នុងទំព័រទី 2 អក្សរនៅក្នុងទំព័រទី 2 នេះដែលមានលេខខាងចុងថា 00 ជាអក្សរខ្ញុំចុះថ្ងៃ 16 មករា 1977 Bien. Donc est-ce que je comprends correctement ce document si je dis que ce document contient des aveux que vous avez envoyés à Sun Sen avec des commentaires qui figurent donc sur la deuxième page et sur la première page, ce sont les commentaires de Sun Sen. Et si oui, est-ce que vous pouvez dire à qui étaient destinés les commentaires de Sun Sen? Est-ce que c'est des commentaires qui vous sont destinés à vous ou à quelqu'un d'autre? អរគុណឯកសារទាំងអស់ដែលខ្ញុំផ្ញើទៅជូនបងសំសេនក្តីផ្ញើទៅជូនបងនួនក្តីមិនដែលផ្ញើត្រឡប់មកខ្ញុំវិញទេឯចំណែកឯកសារនេះចំណានេះគឺគាត់សរសេរសម្រាប់គណៈអចិន្ត្រៃយ៍របស់គាត់សំទោសគណៈ 87 Alors, il semble que sur cette première page, il soit fait référence à un dénommé Prasit et qu'il y ait une recommandation pour que Prasit ne travaille plus au ministère des Affaires étrangères. Donc, est-ce que vous savez à quoi cela fait référence? Pourquoi une telle recommandation? អរគុណប្រសិទ្ធនេះគឺបងប្រសិទ្ធបងប្អូនដុកទ័រជួនជឿនបងប្អូនគ្នាគាត់នឹងមានជួនជឿនជួនប្រសិទ្ធជួនមុំហើយនឹងជួនជុំប៉ុន្តែអ្នកដែលនៅជប់ក្នុងជួរបដិវត្តខ្លាំងជាងគេគឺដុកទ័រជួនជឿនសំណងពររបស់បងខៀវជួន ការិយាការិយាល័យនយោបាយមជ្ឈិមបកឲ្យដកបងប្រសិទ្ធចេញនេះជាសំណូមពររបស់គាត់ឯចំណែកការសម្រេចយ៉ាងម៉េចខ្ញុំអត់ឃើញទេអត់ដឹងទេប៉ុន្តែបើតាមខ្ញុំសង្កេតអូហែមកបងប្រសិទ្ធនៅនឹងក្រសួងការបរទេសនោះរហូតដល់ក្រោយមកពេលដែលនេះបងប្រសិទ្ធទៅប្រចាំការនៅសហប្រជាជាតិ
Donc, si je résume, vous envoyez des aveux à noter à Son Sen. Son Sen fait lui-même des annotations qui sont destinées aux membres du bureau 870 et les recommandations qui figurent sur les recommandations faites par Son Sen ne sont pas nécessairement suivies des faits. Puisque Son Sen dit qu'il faut retirer le principe. អតិពលអីទេព្រោះលោកថាសុនសេននិយាយថាឲ្យដកប្រសិទ្ធចេញក៏មិនតែប្រសិទ្ធមិនត្រូវបានគេដកទេអញ្ចឹងមានន័យថាចំណាគាត់នឹងដូចជាគ្មានប្រសិទ្ធភាពអីទេមែនទេអរគុណលោកកែក្រំខ្ញុំសន្និដ្ឋានថាសំណុំពររបស់ Est-ce que vous savez si les aveux que vous envoyez à Son Sen n'étaient pas la suite envoyés dans les zones ou dans les divisions? Et qui prenait la décision d'envoyer les aveux dans les zones ou dans les divisions? Est-ce que c'est Son Sen ou est-ce que c'est le bureau 870? Vous répondez en fonction de ce que vous savez. Si vous ne savez pas, vous dites que vous savez. Si vous ne savez pas, vous dites que vous savez. Vous savez, vous dites que vous savez. Vous savez, vous dites que vous savez. Vous savez. ជាពិសេសឯកសារដែលផ្ញើទៅភូមិភាខ្ញុំបានសួរបង្កនហើយកិនដេម៉ូទ័រសាក់សៃនៅនេះដែរខ្ញុំសួរតបងឯកសារដែលប៉ះផ្ញើទៅនឹងខាងភូមិភាគេដោះស្រាយយ៉ាងម៉េចធ្វើតាមទាំងអស់ឬយ៉ាងម៉េចបង្កនក៏ថាដូចយ៉ាងខាងលើរៀបសារចំពោះខាងភូមិភាគឺសូមសមិទ្ធ ពិចារណាវិភាកពិនិត្យទៅតាមជាក់ស្ដែងតែខាងក្រោមក៏គេគោរពខាងលើដែរឲ្យតែខាងលើឃើញទៅសេះទៅស្អីខ្មាំងឆ្លៃដាក់នរណាគេចាប់មកបញ្ជូនមកហើយរឿងនេះហើយដែលខ្ញុំយកទៅនិយាយជម្រាបបងនួនការព្រួយបារម្ភរបស់ខ្ញុំនៅពេលនោះឯងដែលបងនួនគាត់ថាដូចអើយគេចេះធ្វើការដែរ Hier, si je ne me trompe pas, vous avez dit qu'il arrivait que Nunchia vous donne pour instruction de retirer certains noms des aveux avant que ceci ne soit transmis dans les zones pour ne pas révéler que certains cadres étaient appliqués et pour permettre éventuellement leur arrestation ultérieurement. Est-ce que j'ai bien compris? J'aimerais savoir si, en dehors de la transmission des aveux, il y a eu des contacts entre le centre de S21 et d'autres centres de sécurité. Est-ce que
vous avez reçu d'autres centres de sécurité des informations concernant certains ennemis? Ou est-ce que vous savez si certains aveux obtenus à Israël ont été transmis à d'autres centres de sécurité? Et ce qui m'intéresse en particulier, ce sont les centres de sécurité d'Okansen, de Krang-Tachan ou de Krang-Kraul. អគុណខ្ញុំសូមបញ្ជាក់ថាស.21ទទួលការណែនាំផ្ដាច់មុខពីអាចិនត្រៃមជ្ឈិមសេនាធិការក៏អត់មានអីតាក់ទងមកស.21ខាងការងារសន្តិបាលដែរដូច្នេះភូមិភាគផ្សេងទៀតក៏អត់មានរឿងអីតាក់ទងមកស.21ខាងការងារសន្តិបាលដែរ Nous avons un certain nombre de documents au dossier qui font état d'aveux qui ont été communiqués dans d'autres centres de sécurité ou de personnel de S21 qui sont allés travailler dans d'autres centres de sécurité. Nous avons notamment un témoin qui s'appelle Cham C. qui a été entendu devant cette chambre et qui a été également entendu devant les juges d'instruction, et il a indiqué qu'une personne qui s'appelait Nau est venue et qui venait de Phnom Penh, est resté deux mois à Okang Seng pour recueillir des informations sur des personnes qui avaient été impliquées dans des aveux obtenus à Phnom Penh. Et Chomsé a précisé que ce nommé Nau avait notamment interrogé quatre personnes qui avaient occupé des postes importants au sein de la brigade 801. Il s'agit du document E3-407, question-réponse numéro 6, le REN en Khmer 004318, en anglais 004062-24. Alors, est-ce que le nom d'un dénommé No vous dit quelque chose? Un dénommé No qui serait allé travailler à Okansai. អគុណឈ្មោះនៅនេះគ្មានទេក្នុងកម្មាភិបាលសួរចម្លើយសំខាន់សំខាន់របស់ម.21កម្មាភិបាលសួរចម្លើយសំខាន់សំខាន់នៅម.21នេះមានមិត្តប៉ុនមានមិត្តទុយមានមិត្តផ្សេងទៀតខ្ញុំសុំលើកតែពីរនេះដូច្នេះគ្មានសោះ កម្មាភិបាលខាងសួរចម្លើយចោះទៅបញ្ហានេះខ្ញុំធ្លាប់លើម្ដងដែរម្កាលនៅសម័យសឹកអង្កេតខាងកំពង់ចាមខ្ញុំបានបដិសេធរួចហើយហើយរឿងនោះក៏ស្ងាត់ទៅថាស.21ចោះទៅបង្រៀនរបៀបសួរចម្លើយអត់ទេលើកនេះម្ដងទៀតគ្មានទេឈ្មោះនៅទៅបង្រៀននៅទៅណែនាំសេចក្ដីណាអីណានោះគ្មានសោះ Là, il est question de quelqu'un qui est venu avec des aveux de S21 pour interroger des personnes détenues à Okansen. Vous nous dites que vous ne connaissez pas le dénommé No, mais est-ce que certains de vos cadres se sont absentés pendant un certain temps de S21? Est-ce qu'ils sont allés dans des endroits que vous avez vénérés, mais est-ce que certains cadres
sont partis ou est-ce que tous les quatre sont restés en permanence à Israël? Rồi có tha cam mau bị bao tới đó nó cứ nơi bị chăm ca chụp chân nick nơi so mà phải mùi mình đại miền tranh tân à thì ốc quần cam mau bị bao tới ốc bứt chân nơi chụp càng nghe nơi so mà phải mùi đôi lại ពេលដែលមេបងសំសិនទៅប្រតិបត្តិការនៅខាងបូពាគាត់មានយោមិនអូហើយនឹងកងពិសេសប្រមាណកងទៅការពារគាត់នៅពេលដែលគាត់ចេញទៅធ្វើការនៅបូពានឹងមានយ៉ាងមែនគាត់ប្រើក្នុងឋានៈគាត់ជាមេបញ្ជាការប៉ុន្តែហើយទៅនឹងក្នុងឋានៈជាកងការពារដើម្បីកាន់តែច្បាស់ខ្ញុំសូមលើកឧទាហរណ៍មួយទៀត ពីរឿងនៅមន្ទីរតំនគរបាលតំបន់32ប្រធានឈ្មោះណោមមានរឿងអ្នកទោសវាយគុករត់ពេលនឹងខ្ញុំដល់ទៅធ្វើការជួបមេផ្សព្វផ្សាយដែរពីរឿងអ្នកទោសនៅខាងមន្ទីរនគរបាលតំបន់32ភូមិភាគបាក់ចាំនោះវាយគុករត់ ខ្ញុំក៏សុំមេបណ្ដោយខ្ញុំដាក់ឲ្យខ្ញុំសុំទៅមើលសភាពការនឹងទៅពិនិត្យសភាពការនឹងផងមើលធម្មតាទេមេខ្ញុំបងសំសេនឲ្យតារីកាស្អីលើកសំណុំពោះស្អីគេក៏ទាស់ចិត្តក៏ដកវ៉ែនតាហើយក៏ដាក់វ៉ែនតាក៏ជូតភ្នែកហើយក៏ជូតវ៉ែនតាធៀបពេលនេះក៏គិតដល់ពាក់វ៉ែនតាវិញក៏លេសស្ដីឲ្យហ្មងមើលសមមកពីមួយនឹងចង់ចាប់ណាខ្លះ រីកាមកចាំខ្ញុំចាប់ឲ្យមិនបាច់ទៅគាត់លេងមួយម៉ាត់នៅមកខ្ញុំដាក់កន្ទុយសុំចាប់ដូច្នេះគ្មានអាណាចាញ់រួចទេច្បាប់គឺច្បាប់វិន័យគឺវិន័យគោលការណ៍គឺគោលការណ៍សូមសូមបញ្ជាក់តិចតម្រងអាចមានការច្រឡំឈ្មោះទីដឹងពោះនៅក្នុងឯកសារ ត្រង់អ៊ីអិនជាភាសាខ្មែរ03សាយ30ដល់83អ្នកដែលទៅតាក់ទងហ្នឹងគឺពេញពីការកម្មឈ្មោះណូមិនមែនឈ្មោះនៅទេបើឈ្មោះណូលោកបាននឹកឃើញទេបើប្រហែលជាអាចប្រកបឈ្មោះមិនត្រូវព្រោះនៅក្នុងឯកសារដើម នៅក្នុងកំណត់ហេតុស្ដាប់ទៅឃើញកម្មសាក់សីពាក់ព័ន្ធនេះគឺគាត់ឆ្លើយថាឈ្មោះណូទេដែលទៅមានលិខិតអធិសនីមពីខាងខាងសម21ដែលធ្វើការទំនាក់ទំនងដើម្បីសាកសួរព័ត៌មានពីចម្លើយសារភាពដែលឆ្លើយពីដាក់ពីភ្នំពេញទៅនោះ អរគុណលោកប្រធាន ខ្ញុំ បាន និយាយ ហើយ ថា កម្មាភិបាល សួរ ចម្លើយ ច្រើន ណាស់ ដូច ជាង 30 នាក់ នេះ តាម បញ្ជី ដែល ព្រះ អញ្ញា បង្ហាញ ថ្មី ថ្មី ក្នុង នោះ ខ្ញុំ ចាំ មិន អស់ ទេ ក៏ ប៉ុន្តែ រហូត នឹក ឃើញ ថា អ្នក ណា មួយ ឈ្មោះ ណូ មិន ឃើញ ប៉ុន្តែ កម្មាភិបាល បើ សួរ ចម្លើយ ទាំង ប៉ុន្មាន នេះ ខ្វះ ប្រើ ប្រាស់ មិន គ្រប់ គ្រាន់ ទេ នេះ ទី 2 ទី 3 ខ្ញុំ សំបីតែ សម្បត្តិ ដើរ ផ្លូវ សម្រាប់ អង្គភាព ខ្លួន ឯង ក៏ ត្រូវ ការ ពឹង បង្ខៀវ ដែរ បង្ខៀវ សរសេរ សម្បត្តិ ដើរ ផ្លូវ ឲ្យ ខ្ញុំ ចាប់ តាំង ពី ឆ្នាំ 1973 នៅ ពេល ឯក ទៅ ធ្វើ អនុប្រធាន ភូមិភាគ ពិសេស ទទួល ភារៈ ភូមិភាគ ពិសេស ភាគ ខាង ជើង ដូច្នេះ ខ្ញុំ ឃើញ អសរ គាត់ ស្គាល់ គាត់ តាំង ពី នោះ មក ដល់ សរុប មក ខ្ញុំ សំបី តែ សេ លិខិត ដើ ផ្លូវ ឲ្យ អង្គភាព សមាជិក របស់ ខ្លួន ដើ អត់ មាន សិទ្ធិ ទេ ដូច្នេះ គ្មាន សិទ្ធិ អី ឧទិសនាម តែ ឲ្យ មិត្ត ដែល គេ ហៅ ថា ណូ នោះ ទៅ ស្រង់ ព័ត៌មាន ពី មន្ត្រី ណា គឺ អត់ ទេ សរុប អតីត គោលការណ៍ គឺ មន្ត្រី នគរបាល ស្រុក និយាយការ ជូន លេខា ស្រុក
មន្ត្រីនគរបាលតំបន់គិរីការជូនលេខាតំបន់មន្ត្រីនគរបាលភូមិភាគិរីការជូនភូមិភាដូច្នេះសមភ័យមួយមិនមែនមានទូនីតិទៅដឹកនាំឬក៏សុំព័ត៌មានពីមន្ត្រីនគរបាលណាទេគេគោរពដាច់ខាតថ្នាក់ដឹកនាំរបស់គេស្រុកគេគោរពស្រុកតំបន់គេគោរពតំបន់ភូមិភាគេគោរពភូមិភាខ្ញុំមន្ត្រីនគរបាលមកជុំ ខ្ញុំ គោរព តម្លៃ ខ្ញុំ ទេ នេះ អញ្ចឹង ដូច នេះ ខ្ញុំ ប្រធាន មន្ត្រី នគរ បាល មជ្ឈិម មែន តែ គ្មាន សិទ្ធិ ទៅ លើ មន្ត្រី នគរ បាល ដល់ទី ផ្សេង ទៀត ទេ ដូច នេះ សរុប មក វិញ ខ្ញុំ មិន ចាំ ថា បុគ្គលិក ណា មួយ ខ្ញុំ របស់ ខ្ញុំ ធ្ងន់ ណូ ខ្ញុំ មិន ចាំ ដូច នេះ ទី 2 ខ្ញុំ អត់ មាន សិទ្ធិ ឧទិសនាម ឲ្យ អ្នក ណា ចេញ ក្រៅ ទៅ ធ្វើ ការងារ បែប នោះ ទេ នេះ គោល ការណ៍ ចាត់ តាំង ចំនួន នោះ នេះ សូម បញ្ចប់ ខ្លី ប៉ុណ្ណេះ បាទអរគុណហើយដោយសារមានការវិវត្តនៃដំណើរការសកម្មភាពហើយវារវាងការផ្ដល់សក្តិកម្មផ្ទាល់មាត់ហើយនិងឯកសារហើយតាមឯកសារដែលយើងពិនិត្យបញ្ជាក់លើបញ្ហានេះឈ្មោះណូនេះដែលមានលិខិតអធិសនីមកពីភ្នំពេញប៉ុន្តែខាងឆោមខ្សែគាត់ថាមិនចាំទេមានអង្គភាពណាទេហើយគាត់បានដាក់ការប្រហែលមកពីអង្គភាពអគ្គសេនាធិការភ្នំពេញ តើលោកអាចឆ្លប់ពាក់ពន់ឬក៏តេតងធ្វើការងារជាមួយនឹងសុនសេនតើលោកអាចដឹងទេថាមានករណីបែបនេះកើតឡើងទេចំណាត់ការរបស់ខាងអគ្គធនាធិការដែលក្រុមការគ្រប់គ្រងក្តាប់របស់លោកសុនសេនមានចំណាត់ការបែបនេះទៅមន្ត្រីសន្តិសុខដទៃទៀតដូចជាករណីនៅអូកុនសៃនេះដែរឬទី អគុណ គ្មាន ទេ ខ្ញុំ និយាយ សុំ បញ្ជាក់ ដោយ ខ្លី មួយ ម៉ាត់ គ្មាន ទេ បង សុន សេន ទទួល សេចក្តី រាយ ការណ៍ អំពី លេខា ភូមិភាគ ដូច្នេះ លេខា ភូមិភាគ គេ ទទួល សេចក្តី រាយ ការណ៍ អំពី ប្រធាន មន្ត្រី នគរ បាល ភូមិភាគ របស់ គេ ដូច្នេះ បើ សិន ជា 808 807 ចង់ បញ្ជា អី គឺ បញ្ជា ទៅ លេខា ភាគ អត់ បញ្ជា ទៅ មន្ត្រី នគរ បាល ណា រំលង លេខា ភូមិភាគ គេ បាន ទេ នេះ ខ្ញុំ សូម បញ្ជាក់ អញ្ចឹង Je vais passer à un autre thème. Voilà, je vais vous dire un autre thème. Est-ce que vous pouvez nous dire, monsieur Desmois, à qui vous faisiez rapport pendant que Nguyen Chia a effectué un voyage en Chine et semble-t-il aussi en Corée en septembre 1978. Nous savons que Nguyen Chia s'est dépassé là parce que nous avons notamment des photos qui ont été prises à Pékin. ដែលគេថតនៅពេកាំងឯកសារ E3/3 ហើយគាត់ក៏បានថ្លែងសន្និសីទថាផងដែរនៅចំពោះមុខគណៈមជ្ឈិមបាទនៅក្នុងចំពោះមុខសភាប្រជាជនអនៅពេកាំងគឺឯកសារ E3/1/9/9 ថ្ងៃទី3កញ្ញាឆ្នាំ1968អញ្ចឹងខ្ញុំចង់សួរលោកថានៅពេលហ្នឹងលោករាយការណ៍ទៅអ្នកណាដែរ អរគុណ លោកចក្រំ ការដែលបងនួនយើងទៅស្រុកចិនខ្ញុំនៅចាំហើយព្រឹត្តិការណ៍ដែលរាយការណ៍ទៅអ្នកណាក៏ខ្ញុំនៅចាំច្បាស់ពេលនោះមិត្តលីននិងមិត្តប៉ង់ទទួលបញ្ជាពីលើចុះមកខ័ណ្ឌសម21ឯកចំណែកអ្នកដែលមកទទួលឯកសារខ្ញុំនោះមាន 2 ទី1គឺខ្ញុំជូនទៅពូនួនតាមរយៈមិត្តទឿងដោយហៅមិត្តទឿងឲ្យមកឬក៏ពេលខ្លះខ្ញុំឃើញមិត្តជីវ ទៅទទួលឯកសារនឹងឯចំណែកខាងមិត្តប៉ងខាងមិត្តលីនក៏ចុះមកដែរពេលខ្លះដោយឡែកនៅពេលដែលបងនួនអញ្ជើញទៅចិនមិត្តលីនគេមកទទួលឯកសារហើយកំប្លែងលេងជាមួយខ្ញុំថាមិត្តទឿងគេទៅលើសកលលោកបាត់ហើយគេទៅសកលលោកបាត់ហើយនេះកំប្លែងលេងអញ្ចឹងដូច្នេះពេលហ្នឹងមិត្តលីនចុះមកទទួលឯកសារពីសំភៃ 1
mình bắn nó có thợ cất chóc mất tôi lại cái sáp thì xong thì mùi đài nước xong bị chạy chun lúc chẳng cầm bằng này. Mais est-ce que Lin avait la capacité de prendre des décisions et de vous donner des instructions? Bien, est-ce que à votre avis, il se référait à quelqu'un au-dessus de vous? Est-ce que vous savez comment ça se passe? ออกคุณมิตรลีนให้นางเวียนป้องเบอร์การนาบัญชีดอลซอมาเพย์มุ้ยน้องธนากรจินน้องเปี๊ยบบ๊อบบ๊องปอลน้องธนากรจินน้องเปี๊ยบบ๊อบบ๊องปอลนั่งบันกัดเห็นบัญชีปั้นเบอร์ซันจิมินเรื่องไอ้แต่กัดยอลนี่กัดอรุตสมอยู่บ๊อบบ๊องปอลสันนี่มิตรลีน ខ្ញុំសូមលើកព្រឹត្តិការណ៍ជាក់ស្ដែងមួយរៀបការជូនអង្គជំនុំជម្រះពេលនោះ8700អនុម័តឲ្យគេចាប់បងសុភាបងសុភានេះដូចជាគណៈតំបន់កាចេះខ្ញុំភ្លេចវិញដល់ទៅមិត្តស៊ីនលួនសៅហៅស៊ីនប្រធានកោដ17នេះទៅ ដល់ទៅចាប់មិនមែនសុភាកាលនោះមិនលៀនឈោកក្បែរខ្ញុំដល់ឃើញមិនមែនសុភាមិនលៀនខត់មិនសុភាទេបងលើកទុកខាងក្រៅកំតុនបញ្ចូលទៅក្នុងខ្ញុំទៅសិនមិនលៀនជិះម៉ូតូវឹងរត់ពេញពេញទៅសុំយកបងប៉ុលដល់ទៅមិនលៀនមកវិញសួរថាបងដូចទុកនឹងនេះឬបញ្ចូលដល់ក្នុងហ่าថាអត់ទេទុកនឹងនេះទេ ដល់នឹងមិនលីនទៅសុំជួបមិត្តដែលចាប់ច្រឡំនោះគេថាគេទៅរកអាគីអីអត់ឈ្មោះអាគីផងមិនក៏មកក្រោយក្រោយក៏មកណាស្ដីឲ្យគេឲ្យបានឲ្យទៅលេងទៅត្រឡប់ទៅវិញដូច្នេះរឿងអីក៏ដោះពីរអ្នកហ្នឹងរហ័សណាស់ផ្លេតខាងលើផ្លេតខាងលើដូច្នេះសរុបមកមិនប៉ងក៏ដោយមិនលីនក៏ដោយ Bien, j'ai compris que vous avez eu des conversations téléphoniques avec Sun Sen, que vous avez rencontré Est-ce que vous aviez également des conversations téléphoniques avec l'oncle Noon? Et est-ce que vous avez eu des conversations téléphoniques avec l'oncle Paul? អរគុណទី1ខ្ញុំសូមនិយាយអំពីទូរស័ព្ទជាមួយនឹងបងសុនសេនខ្ញុំនិយាយសឹងតែរាល់ថ្ងៃថារាល់ថ្ងៃក៏ថាបានមួយថ្ងៃប្រហែលជាអាចមកម៉ោងឬក៏លើសដល់បងសុនសេនយើងទៅស្មរភូមិបាត់ទៅទូរស័ព្ទនឹងទុកចោលបងនួនអត់កាន់ទូរស័ព្ទនិយាយសោះអត់កាន់ទូរស័ព្ទនិយាយសោះ ទី3បងប៉ុលប្រកាន់ចំហមួយដាច់ខាត់គិនមិនតាក់តងជាមួយប្រធានសមភ័យមួយដោយផ្ទាល់គាត់តល់ច្រកហើយនៅពេលដែលមិត្តរឿងសួរខ្ញុំអំពីមិត្តមុនបងមុនមកមកទេថ្ងៃហ្នឹងខ្ញុំមិនឆ្លើយថាអត់ឆ្លើយដូច្នេះតល់ច្រកបាត់បានបងប៉ុលសួរខ្ញុំមួយម៉ាត់ថាមិនដូចយ៉ាអសមមានមកទេ ចាំតបាត់មកបងបាទដូច្នេះតែម្ដងគាត់ដែលខ្ញុំនិយាយទូរស័ព្ទជាមួយបងប៉ុលសរុបមកនិយាយជាមួយទូរស័ព្ទខ្ញុំនិយាយជាមួយបងសុនសេនរហូតហូហែក្រោយថ្ងៃ15សីហា1977ខ្ញុំនិយាយមិនហូហែទេយូរយូរម្ដង
hơi rương cái rương so mà phải mua được tiền ai chẳng may cũng mua buồn muốn ăn căn sóc tu sập chỉ mới bằng phó làm đòn quất để cất to cho đó bọc nhóm bạn để xét mình dễ rương sầm ngắn so mà phải mua ở mà rương đằng ấy xong chọc bằng này En dehors des aveux que vous étiez à transmettre à vos supérieurs, avez-vous transmis d'autres documents, comme par exemple les listes d'effectifs de prisonniers détenus ou encore des photos rục thọt nẹ tô nằm tì xong và phải mua chế đám nữa rư có rục thọt nẹ tô để trực bàn xong lạp nằm tì xong và phải mua chế đám nây dìa lấy cứ thà phở phết ách sạp xem xênh tầm bóng cứ bánh chi châm nua nẹ tô nằm tì xong phải mua hay nâng phở phết ách sạp xem xênh tiết đôi chìa rục thọt ách chế đám nè ta lục lọp bánh chun phở phết ách sạp tăng ọt nâng tâu thân nạ lơ đại rử tế. ផលិតនៅសមភៃមួយឯកសារដែលផលិតនៅសមភៃមួយហ្នឹងតាមខ្ញុំចាំចាប់ដើមដំបូងពីអ្នកទោះម្នាក់ឈ្មោះលីផៃលហៅផែនសេនាធិការភូមិភាគបូពីខ្ញុំកំតិចលីផៃលហៅផែននេះរួចហើយប៉ះរៀបបីថ្ងៃដល់ក្រោយមកបងសំសែនបញ្ជាថាណែមិនដូច bằng nón cái ao mất quá rụp áp hai này thọn cầm tăng ngọp sỏi á bằng nón cái mạch mê bình chia mà hai tăng tật vừa bình chia là bọc bạc đánh khăn tăng tật vừa đó là cầm áo kế thừa vô crazy nít chia thằng nằm tực sầm lập khăn nứng sầm lập mì rô rồi bỏ bà răng mạng với mạng cái gì đó vô mắt đặt ôi bắt xoay hình tích bán không ao kì quá vô rụt nước máu này bố con li phai là máu thọt nếu bê lên hai đầy mật bồi bê lên nó chìa bà thiên ăn ủ xe nà thông bỏ xò mà phí mũi tụi tui phê đẹp kháng cá bia nó vô cực bật tất đặt nâng cơ cò mà nó không thấy thoát mình chúng từ lời từ nét mùi rụp thoát nó chập đầu miên tăng bị bê nồng rụp thoát mùi tiệt để miên cứ rụp thoát rụp buôn nhạc bạch chăm một tiết buôn nhạc cầm bình chúng từ lời hơi cũng luôn khám thả cầm ọt bài cá nó mình cầm tinh rụp thoát phi lưng to rồi tiệt từ bà nó khám ọt về cầm miên lùi bật nơi không chắc nhầm hãy ở cái công ty phi lòng nếch tỷ pi hãy tỷ bấy thơ khiết là na đấy tiệt đấy bằng được không chấm thả thơ khiết trong còi bồng phót nát bồng vốn hơi nâng nẻ nếch nát bồng vốn hay nâng bồng họng hoặc không thọt đài càng lớn mình chia ở thọt nếch mình chung tới được chân này lúc thọt muốn để slap để dừng thơ khiết nè khắc khăn lớn bình dìa bằng là tôi khăn lớn bình dìa bằng khăn thơ chúng bố gọi rồi nấy mà nó bị xe khắc đôi chân này rừng nít hình chẳng ai chân này rừng khắc khăn bằng gì hả ai cả xa khắc nhóm từ rừng bàn thay tì vô thi rồi bắt thay hay nâng Việt Nam khăn thơ bốn không bình chung bật chọc bình chung tử
bong sơn sen từ anh chàng trai ở từ cà ri giải này vô ba mươi chấm nếu không bình dùng tới không ăn tục đi ai cả xa rồi bỏ Alang Dallas Messi à tầm bông không cắt tay Alang Dallas cắt tay tích nick được ăn xanh nhầm mong phải mới chụp máy tháp chỉ cái tích bột miên khi ông mơ bà răng mình chắc bắt đây mình đánh khuôn ấy mình bắn đứng không bình dũng từ lờ ai mùa tiết không từ rớt ban sự phứ đẹp hồn lên nó giảm hiệp sự việc ca gì bề không có chốc bình dũng tự đại được chứ nè ai cả sàn chẳng chẳng không bình dũng đòi cả đòi máu mình bóng đi máu chống áo phèn tì rài không từ từ rớt bán là phèn tì rài chắc vì cái này nào đấy không bình chun được tiền được chứ nè ai cả xa cái đó bị nít không miên bình chun còn mình đang chỉ miên là sau ấy tiết đấy không mình đang khơi sống lột chả gắn xua thay tiết cho miên ít khác tiết đấy không bình chun được lỡ hái không mất mình đang khơi Je vous ai posé une question pour savoir si vous transmettiez des documents concernant les effectifs de S21. Est-ce que vos supérieurs étaient intéressés de savoir le nombre de personnes détenues à S21? Est-ce qu'ils étaient intéressés de savoir les personnes qui arrivaient à S21 et celles qui étaient exécutées? Est-ce que vous avez communiqué ce type d'information? តើលោកគ្រប់រាយការណ៍អំពីព័ត៌មានទាំងអស់នេះជូនទៅថ្នាក់លើលោកដែរឬទេអរគុណតាំងខ្ញុំចាំដូចអត់ប្រកលការអនុវត្តគឺថាស្កលណាសួរចម្លើយឲ្យចប់ស្រួលបួលបញ្ជូនចាញ់តាំងខ្ញុំចាំដូចអត់ទេដូចអត់មានអីពិសេសចឹងទេប៉ណ្ណោះដោយឡែកបកគលខ្លះពនួនសួរដែរឬក៏បងសនសិនសួរដែរមិនដូចអានេះចេញហើយនៅអានឹងក៏គាត់មានសួរឬក៏បើថាមិនទាន់ចេញទេគាត់ឲ្យចេញគាត់ឲ្យយកទៅកំតិចនេះមានសួរក៏ប៉ុន្តែដល់ចំនួនអ្នកទោសចំនួនអីក៏អត់ទេអត់មានទេដូច្នេះខ្ញុំសូមលើកឧទាហរណ៍មួយរឿងជាក់ស្ដែងមួយមិនឧទាហរណ៍ទេរឿងជាក់ស្ដែងមួយថ្ងៃមួយណាបងសង្សេនទូរស័ព្ទទៅសួរខ្ញុំមិនដូចមិនក៏ក្រឃើញចម្លើយអាវ៉ាន់ពីនីម៉េះកំឡៃវ៉ាន់ពីនីមានមកដល់ខ្ញុំឯណាមួយថ្ងៃពីរក្រោយមកកាត់សួរទៀតណែមិនដូចគេថាអាពីនេះគេបញ្ជូនតមុនដូចឯងណាអាម៉េចនឹងតែអីអញ្ចឹងចាំខ្ញុំមើលសិនដល់ទៅខ្ញុំទុកទូរស័ព្ទខ្ញុំឲ្យពួកសួរចម្លើយនេះរមមើលតើនៅក្នុងបឹងតបាច់ឬក្នុងមន្ទីរផ្សេងផ្សេងនឹងមានអ្នកណាឈ្មោះវ៉ាន់ពីនេះហើយវ៉ាន់ពីនេះប្រែឈ្មោះទៅស្អីប្រពន្ធប្រែឈ្មោះទៅស្អីដល់ទៅឲ្យប្រមូលអ្នកទោះជាបញ្ញាជននឹងយកមកដល់ទៅគេឆ្លើយគ្រប់គ្នាគេថាវ៉ាន់ពីនេះឈ្មោះប្រៃឈ្មោះទៅទឹកឯចំណាយប្រព័ន្ធនោះឈ្មោះច័ន្ទបញ្ជូនភ្លាមទៅដល់បញ្ជូនភ្លាមទៅឃើញវ៉ាន់ពីនេះមកហើយដល់ក្រោយមកប៉ងប្រាប់ខ្ញុំបន្តថាបងប៉ុលស្ដីឲ្យគាត់ថាមិនបងឯងធ្វើការចាញ់មិនដូចផងរឿងនេះខ្ញុំសរុបមកដើម្បីបញ្ជាក់ថាបើតាមខ្ញុំចាំរឿងពិសេសមួយនេះខាងលើមិនចាប់អារម្មណ៍នឹងទទួលសេចក្តីរាយការណ៍ខ្ញុំពីចំនួនអ្នកទោសអីទេនេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះอ
vous-même, est-ce que vous étiez intéressé de savoir le nombre de prisonniers qui étaient présents à Esmater? Vous nous avez dit qu'à un certain moment, il fallait faire de la place. Parce que vous avez dit qu'il y avait une place importante. Est-ce que vous suiviez de façon quotidienne ou de façon régulière ជាប្រចាំនោះលោកមានផ្ទៀងផ្ទាត់មើលចំនួនអ្នកទោសនៅមន្ទីរស-21ដែរឬទេអរគុណជាតិគោលការណ៍ហើយនឹងការប្រតិបត្តិជាក់ស្ដែងបើទៅជាមួយគ្នាឲ្យតែអ្នកទោសមកដល់គេរៀបការមកខ្ញុំថ្ងៃនេះមកដល់នេះឈ្មោះនេះបញ្ជីគេមកមិនស្លឹក ตําบงខ្ញុំទេអ្នកប្រាប់មេថាហៅណែខាង 310 គេឲ្យអ្នកនេះខ្ញុំមិនហោះប្រាប់មកសំភៃមួយអានឹងខ្ញុំប្រាប់មិនហោះឲ្យចាំកម្មទទួលមិនហោះគេទៅចាត់ចែងហុយដល់ក្រោយមកអត់ទេមិនលៀនចូលប្រិចៗទៅដល់នោះដល់ហើយគេយកបញ្ជីមកឲ្យខ្ញុំវិញគេយកបញ្ជីមកឲ្យខ្ញុំវិញថ្ងៃណែបងនេះចូលថ្ងៃនេះនោះចូលដូច្នេះបញ្ជីវិញចឹង វិញមានការវិវត្តបែបនេះឯចំណាយខាងណែខ្ញុំចាប់អារម្មណ៍ទេដំបងខ្ញុំចាប់អារម្មណ៍ត្រង់ដែលថាថ្ងៃណែអ្នកទោះសំខាន់ណាដែលត្រូវសួរប៉ុន្តែវារវល់ពេកទៅក្តាប់មិនជាប់ខាងមិនហោទេគេក្តាប់អ្នកណាសំខាន់ដែលត្រូវសួរខាងមិនហោហើយនឹងមិនប៉ុនគេស្រេចថ្ងៃមួយនោះខ្ញុំសរុបមើលអ្នកទោះនៅទាំងអស់ប្រមាណអ្នកទោះនៅទាំងអស់ ថ្ងៃនោះខ្ញុំសរុបមកមើលជាងខ្ញុំគិតថាមកមើលអញ្ចឹងបានជាឯកសារដែលខាងការិយាល័យសហប្រាជ្ញាធ្វើខ្ញុំឃើញចំនួនអត់លើសប្រមាណពេកទេដូច្នេះខ្ញុំមានចាប់អារម្មណ៍ឯកចំណែកការដែលកើនឡើងនេះជាបញ្ជាការជាបញ្ជាពិសេសរបស់ខាងលើមិនដូចបញ្ចេញ បោះសម្អាតគុកឲ្យស្អាតឲ្យធូរឲ្យណែឲ្យកុំឲ្យវាធ្ងន់ពេកឯចំណែកអ្នកទោះដែលយើងខំទុកនេះក្រែងលោតថ្ងៃណាមួយអាខាងលើណែអ្នកខាងលើគេត្រូវការហើយយកមកសួរនេះដូច្នេះគឺអញ្ចឹងអត់ខ្ញុំចាប់អារម្មណ៍ឲ្យការចាប់អារម្មណ៍របស់ខ្ញុំវាទៅអញ្ចឹងវិញសូមបញ្ចប់បញ្ហានេះប៉ុណ្ណេះ Quand vous citez le nombre de 10,000 prisonniers restants, c'est un nombre que vous prenez au hasard. Et donc, c'est en faisant le total à partir des documents que vous aviez en possession que vous êtes arrivé à ce chiffre de 10,000. Est-ce que c'est bien cela que vous avez compris? Bien. Vous nous avez parlé des photos des personnes exécutées. Est-ce que vous pouvez nous dire la fréquence à laquelle vous envoyez ces photos? Est-ce que c'était quelque chose que vous envoyez de façon régulière? Est-ce que c'était simplement à la demande des autorités supérieures? Ou est-ce que c'est vous-même qui décidez d'envoyer ces photos? Ou est-ce que vous avez décidé d'envoyer ces photos à la demande des autorités supérieures?
អរគុណខ្ញុំសូមនិយាយឲ្យច្បាស់ថែមទៀតហើយបន្ថែមរឿងមួយបន្តិចពីសតិអរងខ្ញុំរូបថតដែលចាប់ដើមថតដំបូងគឺរូបថតរបស់លីផែលហៅផែនហើយរូបថតចុងក្រោយគឺរបស់បងប្អូនបង្ហុកហើយមិនណាតឯចំណៃក្នុងចន្លោះនោះມັນនឹងនរណាខ្លះក៏ប៉ុន្តែដូចជារូបថតពួកប្រចាំប្រទេសផង ខ្ញុំសូមបញ្ជាក់ជារួមថារូបថតទាំងមនុស្សដែលសម្លាប់ហើយទាំងមនុស្សដែលទើបនឹងសម្លាប់គឺបងនួនបញ្ជានេះខ្ញុំអត់ធ្វើចិត្តឯងបាននេះបងនួនបញ្ជាថតរូបឲ្យផងនឹងសម្ដីគាត់ដែលនៅក្នុងខ្ញុំនៅចាំខ្ញុំសូមនិយាយអំពីសតិអារម្មណ៍របស់ខ្ញុំចំពោះការដែលខាងលើទីរូបថតខ្ញុំថា Vous nous avez dit que vous avez transmis les photos des prisonniers. Est-ce que vous avez pris, c'était des photos des prisonniers étrangers une fois qu'ils avaient été exécutés, ou est-ce que c'était des photos des prisonniers étrangers quand ils sont arrivés? ផ្ញើទៅឬក៏ពេលអ្នកទោសបរទេសនឹងមកដល់ថតរូបហើយបញ្ជូនទៅថ្នាក់លើពួកឯងខ្ញុំបើខ្ញុំយល់មិនខុសទេគឺថាអ្នកទោសបរទេសប្រហែលអ្នកហ្នឹងត្រូវបានដុតបូជាអញ្ចឹងខ្ញុំសួរលោកថាតើរូបថតហ្នឹងរូបថតពេលអ្នកទោសទាំងអស់ហ្នឹងទៅតែមកដល់នៅរស់គេថតឬក៏ពេលគេសម្លាប់ហើយបូជាហើយយ៉ាងម៉េចបានគេបញ្ជូនទៅនឹងរូបថតណាដែរអរគុណរូបថតនេះចំពោះបរទេសនេះខ្ញុំមានយកទៅទុកនឹងខ្លួនខ្ញុំនេះផ្ទះខ្ញុំនេះនៅពេលដែលគេដាក់ខ្នោះជើងជនបរទេសនោះខ្ញុំយកបានទៅដូចជាម្នាក់ទឹកឬក៏ពីរអ្នកប៉ុណ្ណឹងទេឯចំណែកមុននឹងដុតធម្មតាទេគេមិនដាល់ដុតមនុស្សទាំងរស់ទេគេសម្លាប់ហើយសិនបានគេដុតដើម្បីបំបត្តិដានដូច្នេះអាមុននឹងដុតនឹងគេសម្រាប់ហើយហើយដូច្នេះខ្ញុំមិនចាំថាតើរូបថតពេលដែលគេសម្រាប់នឹងគេមានមុនដែលគេសម្រាប់ហើយនឹងមុនដុតនឹងគេមានថតឲ្យខ្ញុំខាងលើទីនេះប៉ុន្តែរូបថតដែលពេលមនុស្សនឹងមកដល់ខ្ញុំមានថតជូនទៅខ្ញុំមានទាំងរសារទុករូបថតនៅផ្ទះខ្ញុំផងអរគុណលោកជាក្រុមឥឡូវនេះដល់ពេលសម្រាប់ហើយអំពីការសម្រាប់ចាប់ពីនេះទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពមន្ត្រីរដ្ឋបាលសាលាក៏រំលឹកដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សៃដល់សាក់សៃរូបនេះនៅក្នុងឡុងពេលជួបសម្រាប់និងឲ្យអញ្ជើញគាត់មកកាន់កន្លែងផ្ដល់សេវាកម្មក្នុងបន្ទប់សកម្មភាពនេះវិញនាពេលម៉ោង10កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ